មេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនអះអាងនៅថ្ងៃនេះថានឹងគ្មានការដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានៅថ្ងៃប្រហ័សស្អែកនេះឡើយលោកក៏បានចាត់ទុកអ្នកដែលលើកឡើងថាលោកកឹមសុខាអាចនឹងត្រូវបានដោះលែងនៅថ្ងៃនេះនៅថ្ងៃស្អែកនេះថាជាមនុស្សមិនយល់ច្បាប់អ្នកវិភាគយល់ថាការប្រកាសនេះមិនមែនមានន័យថាលោកកឹមសុខាត្រូវជាប់ពន្ធនាគារមិនមានថ្ងៃចេញនោះទេក៏ប៉ុន្តែលោកនឹងត្រូវបានដោះលែងបន្ទាប់ពីមានដំណោះស្រាយនយោបាយបាទពីរដ្ឋធានី Washington លោកវ៉ែនសមេតមានសេចក្តីរាយការណ៍អំពីរឿងនេះអាណាដោះលែងនាយករដ្ឋមន្ត្រីចាំផ្ទះលោកហ៊ុនសែនថ្លែងដោយកំហឹងនៅចំពោះមុខកម្មករជាង 10,000 នាក់ក្នុងរាជធានីភ្នំពេញថានឹងមិនមានការលើកលែងទោសឬក៏ដោះលែងលោកកឹមសុខានៅថ្ងៃទី30សីហានេះឡើយបរិសខ្លាំងរូបនេះក៏បានគម្រាមចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិផងដែរប្រសិនបើពួកគេហ៊ានទៅមុខពន្ធនាគារត្រពាំងប្លង់ដើម្បីទទួលលោកកឹមសុខាដោយលោកចាត់ទុកថានេះជាសកម្មភាពប៉ះពាល់ដល់សណ្ដាប់ធ្នាប់សង្គមអ្នកនៅត្រពាំងប្លង់នៅឋិតក្នុងនៅក្របខណ្ឌពិរតិជននៅឡាវមិនមែនជាតន្តិទេសូម5កុំភ្លើពេកអ្នកខ្លះទៅដេកក្បងខ្ពងងាយនេះដើម្បីព្រឹកស្អែកគេទទួលគ្នាគេចេញពីគុកអាណាដោះលេងអាណាដោះលេងបើគេមិនរាន់កាត់ទោសផងតើមានទោសអ្វីណាសម្រាប់លើកឲ្យវាឯលើកលែងការចោទប្រកាន់អត់ទេរឿងនេះក្តីក្រំក្នុងទោសក្បត់ជាតិអ្នកណាលើកលែងអ្នកណាអ្នកទទួលការលើកលែងការចោទប្រកាន់ក្នុងឋានៈខ្ញុំជារដ្ឋាភិបាលខ្ញុំនៅតែបន្តប្រឹងដាច់ខាតអ្នកណាជាអ្នកលើកលែងបាននាំគ្នាឈួតគួតផ្អើលផ្សែងហ្នឹងគេទៅប៉ុន្តែបែបទុកថ្ងៃហ្នឹងមិនរៀបទៅតុលាការក្រុងភ្នំពេញក្រុងបើកសវនាការលើនីតិវិធីពន្យាពេលឃុំខ្លួនលោកកឹមសុខាដល់ក្នុងពន្ធនាគារម3ឬពន្ធនាគារត្រពាំងប្លង់ក្បែរព្រំដែនវៀតណាមនៅថ្ងៃទី30សីហាមេធាវីមួយរូបក្នុងចំណោមមេធាវីការពារក្តីឲ្យលោកកឹមសុខាលោកផែងហេងថ្លែងថាក្រុមមេធាវីនឹងចូលរួមក្នុងសវនាការនេះជាមួយលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានអាជ្ញាធររបបក្រុងភ្នំពេញសម្រុកចូលចាប់ខ្លួននៅក្នុងផ្ទះរបស់លោកក្នុងរាជធានីភ្នំពេញទាំងកណ្ដាលអាត្រាតកាលពីខែកញ្ញាឆ្នាំ2017កន្លងទៅតាមបញ្ជារបស់លោកហ៊ុនសែនដែលចោទលោកថាក្បត់ជាតិតុលាការបានចោទប្រកាន់លោកពីបទសន្តិទិដ្ឋភាពជាមួយបរទេសដែលមានន័យថាជាអំពើត្រូវរើគ្នាដោយសម្ងាត់ជាមួយរដ្ឋបរទេសឬភ្នាក់ងារបរទេសដើម្បីបង្កើតឲ្យមានអំពើប្រទុសរាយឬឲ្យមានអំពើឈ្លានពានប្រឆាំងនឹងកម្ពុជាលោកកឹមសុខាប្រឈមនឹងការជាប់ពន្ធនាគារពី15ទៅ30ឆ្នាំប្រសិនបើតុលាការសម្រេចថាលោកពិតជាមានទោសមែននោះអ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីជឿជាក់ថាបើទោះជាមិនត្រូវបានដោះលែងនៅថ្ងៃទី30សីហានេះក្តីលោកកឹមសុខាអាចនឹងត្រូវបានដោះលែងនៅថ្ងៃណាមួយទៀតទៀតបាននៅសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យហើយរឿងនេះក៏ជាមិនលើឆន្ទៈនយោបាយរបស់លោកហ៊ុនសែនទោះជាយ៉ាងណាអ្នកវិភាគរូបនេះយល់ថាលោកហ៊ុនសែនមិនគួរនិយាយជំនួសតុលាការរឿងមិនដោះលែងលោកកឹមសុខានេះឡើយព្រោះវាបង្ហាញឲ្យឃើញថាសំណុំរឿងនេះជារឿងនយោបាយច្រើនជាងការអនុវត្តច្បាប់ពិតប្រាកដរដ្ឋាភិបាលជាញឹកញាប់នឹងក៏បានប្រកាសថាវាមិនមែនជារឿងនយោបាយទេវាជារឿងផ្លូវច្បាប់អីចឹងណាប៉ុន្តែបើសិនយើងតាមមើលរមើលពីចំណុចម្ដងតិចម្ដងតិចតាមអ្វីដែលអ្នកនយោបាយនិយាយពីនេះពីនោះយូរយូរទៅបានយើងឃើញថាអ្នកទោសដែលចាប់ទៅនឹងឬក៏បុគ្គលដែលបានគេចាប់ទៅគឺជាចាប់ដោយសារតែលក្ខណ្ឌនយោបាយច្រើនជាងផ្លូវច្បាប់បានក្រោយទទួលបានជ័យជំនះផ្ដាច់មុខតែម្នាក់ឯងក្នុងការបោះឆ្នោតកាលពីចុងខែកក្កដាដែលគេមើលឃើញថាជាការបោះឆ្នោតបង្ក្រប់កិច្ចនោះមករបបលោកហ៊ុនសែនបានដោះលែងអ្នកទោសម្នាក់សិកានិងអ្នកទោសនយោបាយជាច្រើនរូបជាបន្តបន្ទាប់អ្នកទាំងនោះមានជាអាតអ្នកវិភាគសង្គមលោកកឹមសុខសកម្មជនដីធ្លីអ្នកស្រីទេពវណ្ណីអតីតបុគ្គលិកអាស៊ីសេរីលោកអ៊ុនឈិននិងលោកយាងសុធារិនអតីតប្រធានគណៈបកអំណាចខ្មែរលោកសួនសេរីរដ្ឋាអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកមេឃសវណ្ណរានិងសកម្មជនគណៈបកប្រឆាំងជាង10នាក់ទៀតពួកគេខ្លះត្រូវបានដោះលែងដោយទទួលបានការលើកលែងទោសពីព្រះមហាក្សត្រតាមសំណើរបស់លោកហ៊ុនសែនខ្លះទៀតត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្ន
និងខ្លះទៀតត្រូវបានដោះលែងដោយសារបានអនុវត្តទោសពេញលេញក្នុងពន្ធនាគារទោះជាយ៉ាងណាពួកគេមួយចំនួនដូចជាអតីតបុគ្គលិកអាស៊ីសេរី2រូបជាដើមមិនទាន់ទទួលបានសេរីភាពពេញលេញនៅឡើយត្បិតតុលាការមិនបានទម្លាក់ចោលបទចោទប្រកាន់លើពួកគេឡើយចំណែកឯអ្នកស្រីទេពវណ្ណីវិញបែរជាត្រូវបានតុលាការរបបលោកហ៊ុនសែនកាត់ទោសក្នុងសំណុំរឿងផ្សេងមួយទៀតដោយឡែកលោកកឹមសុខវិញត្រូវបានលោកហ៊ុនសែនគម្រាមចាប់ដាក់គុកម្ដងទៀតប្រសិនបើអ្នកវិភាគរូបនេះមិនបង់ប្រាក់ពិន័យប្រមាណ200,000 ដុល្លារឲ្យលោកទេនោះខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចៅទួតឯងនិងមនុស្សចិត្តស្និទ្ធរបស់ឯង100ដែរយ៉ាងហិចបាទលោកនៅនាងកញ្ញាជាទីមេត្រីតាតងនឹងការឃុំខ្លួនលោកកឹមសុខានេះដែរមេធាវីកាពីក្តីលោកមានសង្ឃឹមថាលោកកឹមសុខានឹងត្រូវដោះលែងឲ្យមានសេរីភាពឡើងវិញឆាប់ៗនេះមេធាវីមួយរូបក្នុងចំណោមមេធាវី4រូបដែលការពារក្តីលោកកឹមសុខាគឺអ្នកស្រីមេងសុភារីសង្ឃឹមថាស្ថានភាពវិវត្តចុងក្រោយផ្នែកនយោបាយដែលឈានទៅដល់ការលើកលែងទោសដល់អ្នកជាប់ឃុំដែលជាមន្ត្រីសកម្មជននិងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិទ្រង់ទ្រាយធំបែបនេះអាចនឹងឈានទៅដល់ការដោះលែងលោកកឹមសុខាក្នុងពេលដ៏ខ្លីខាងមុខនេះដែរក្រុមហេតុផលសាសនានិងបង្រួបបង្រួមជាតិខ្ញុំមានសង្ឃឹមថាសម្ដេចនឹងអន្តរាគមដើម្បីអាចឲ្យកូនក្តីយើងខ្ញុំបានមានសេរីភាពក្នុងពេលឆាប់ៗខាងមុខនេះបាទចំណែកប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់អះអាងថាកត្តាពីធំធំដែលរបបលោកហ៊ុនសែនជៀសមិនផុតពីការដោះលែងអ្នកជាប់ទោសនយោបាយដូចជាលោកកឹមសុខានេះគឺដោយសារកត្តាឈ្នះឆ្នោតតែឯងបានសម្រេចនិងកត្តាសម្ពាធខ្លាំងពីសហគមន៍អន្តរជាតិរដ្ឋាភិបាលមិនមានហេតុផលអ្វីក្នុងការទុកលោកកម្ពុជាទេពីព្រោះដល់ទុកគឺគាត់អត់ចំណេញបើយើងគិតទៅលោកផលខាតអត់ចំណេញមានន័យថារដ្ឋាភិបាលប្រកាសឡើងហើយហើយគាត់ចាប់ឋានៈបប្រឆាំងតាមមានន័យអីមានតែធ្វើឲ្យគេហៅថាសហគមន៍អន្តរជាតិហ្នឹងគាត់មើលកម្ពុជាកាន់តែនៅក្នុងផ្លូវអាក្រក់ខាងទៀតអញ្ចឹងជាលទ្ធផលអាចធ្វើឲ្យមានផលលំបាកនៅក្នុងដំណាក់ដំណងអន្តរជាតិជាពិសេសគឺជាមួយនឹងបណ្ដាប្រទេសដែលជាបណ្ដាប្រទេសបៃបាទប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានគេចាប់ឃុំខ្លួនជាបណ្ដោះអាសន្នក្នុងពន្ធនាគារអស់រយៈពេល361ថ្ងៃហើយរហូតមកទល់ថ្ងៃនេះលោកត្រូវបានសមត្ថកិច្ចចាប់ខ្លួនយ៉ាងកំរោលទាំងពាក់កណ្ដាលអាត្រៀតកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2017និងចោទប្រកាន់ពីបទជាតិបាទឥឡូវនេះងាកមករឿងអ្នកវិភាគនយោបាយនិងសង្គមលោកកឹមសុខវិញម្ដងដែលទើបនឹងបានគេដោះលែងចេញពីពន្ធនាគារព្រៃសរកាលពីពេលថ្មីៗនេះលោកកឹមសុខអះអាងថាលោកគ្មានលុយ200,000 ដុល្លារសងជំងឺចិត្តលោកហ៊ុនសែនឡើយលោកមានតែបេះដូងស្នេហាជាតិតែប៉ុណ្ណោះលោកកឹមសុខបន្តថាលោកហ៊ុនសែននឹងមិនអនុគ្រោះឲ្យលោកនោះទេព្រោះតុលាការបន្សល់ទុកសំណុំរឿងមួយទៀតដែលមានចរិតដូចសំណុំរឿងទី1ដែរដើម្បីគៀបសង្កត់លោកមិនឲ្យបញ្ចេញមតិយោបល់បានខ្ញុំគ្មានលុយទេដូចខ្ញុំបញ្ជាក់ទៅខ្ញុំក្រណាស់ហើយខ្ញុំក៏គ្មានផែនការប្រឹងប្រែងរកលុយដើម្បីស្គាល់ចិត្តគាត់ដែរពីព្រោះការសងជំងឺចិត្តទាំងមិនយុត្តិធម៌បែបនេះគឺស្មើនឹងការលើកទឹកចិត្តអ្នកប្រើអំណាចបំពានច្បាប់ហើយហើយប្រសិនបើខ្ញុំមានលុយរហូតដល់200,000 ដុល្លារមែនក៏គ្មានមូលហេតុអីដែលត្រូវសងលោកហ៊ុនសែនដែរពីព្រោះរឿងនោះវាអយុត្តិធម៌រួចទៅហើយគឺខ្ញុំបើមានលុយគឺខ្ញុំយកទៅជួយចាស់ជរានិងក្មេងកំព្រាវិញវាល្អប្រសើរជាងបាទការបញ្ជាក់នេះធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែននៅព្រឹកថ្ងៃទី29សីហានេះប្រមានប្តឹងលោកកឹមសុខហើយចាប់ដាក់ពន្ធនាគារវិញប្រសិនបើលោកនៅតែបើតាមប្រសាសន៍របស់លោកហ៊ុនសែននៅតែប្រហើនហ៊ានរិះគន់របបលោកការប្តឹងនេះធ្វើឡើងក្រោមហេតុផលថាលោកកឹមសុខមិនទាន់ផ្ដល់ប្រាក់សំណងប្រមាណ800លានរៀលហើយស្មើនឹង200,000 ដុល្លារឲ្យគណៈបកកាន់អំណាចក្រោយពីចេញពីពន្ធនាគារនៅព្រឹកថ្ងៃទី29ខែសីហាក្នុងជំនួបស្វែងរកការគាំទ្រពីរោងចក្រពីកម្មកររោងចក្រលោកហ៊ុនសែនបានប្រមានខ្លាំងៗថាលោកនឹងប្តឹងលោកកឹមសុខដាក់ពន្ធនាគារវិញប្រសិនបើមិនសងប្រាក់នោះលោកហ៊ុនសែនអះអាងថាអ្នកទោសដែលត្រូវបានព្រះមហាក្សត្រព្រះរាជទានលើកលែងទោសគ
គឺសាក្រមនឹងសាក្រមផុតរលត់មិនត្រូវសងជំងឺចិត្តនោះទេក៏ប៉ុន្តែករណីលោកកឹមសុខគឺត្រូវតែសងដដែលអ្នករួចទោសតាមរយៈការសុំលើកលែងទោសរបស់នាយករដ្ឋមន្ត្រីថ្វាយព្រះមហាក្សត្រព្រះរាជាទានទៅលើកលែងទោសសំណងទាំងឡាយមិនត្រូវបានសងទេក៏ប៉ុន្តែផ្ទុយទៅវិញអ្នករួចទោសដោយសាក្រមផុតរលត់ត្រូវតែសងលុយជំពាក់គេអ្នកណាដែលរួចទោសបែបនេះគណៈបកប្រជាជនតែគេជាពាក់គណៈបកប្រជាជន800លានអញ្ចឹងត្រូវរររយសងបើមិនសងលុយទេប្រហែលជាចូលគុកវិញកុំអាលប្រហើនចេញមកប្រហើនគុកវានៅរងចាំទ្វារគុកវានៅចំហហើយកុំថាទីនៃតេតេម៉ត់ព្រោះអាតេម៉ត់អាម៉ត់និយាយនឹងវាចេញពីច្បាប់វាចេញពីទីតេរត់បានវានិយាយចេញទៅអញ្ចឹងប៉ុន្តែដើម្បីបន្តប្រងាប់ខ្ញុំហើយចង់សាកមើលអញ្ញោឲ្យបញ្ចូលគុកវិញលោកកឹមសុខត្រូវបានតុលាការដោះលែងឲ្យមានសេរីភាពវិញកាលពីថ្ងៃទី17ខែសីហាក្រោយជាប់ពន្ធនាគារ18ខែដោយសារតែលោកហ៊ុនសែនប្តឹងចោទលោកកឹមសុខថាបានចោទគណៈបកប្រជាជនកម្ពុជាថាជាអ្នកនៅពីក្រោយនៃឃាតកម្មសម្លាប់លោកបណ្ឌិតកែមលីទោះបីជាសំណុំរឿងទី1នេះត្រូវបានបញ្ចប់ក្តីលោកកឹមសុខនៅតែជាប់សំណុំរឿងមួយទៀតដែលតុលាការនៅតុលាការដែរដោយមេធាវីលោកហ៊ុនសែនបានប្តឹងចោទលោកកឹមសុខដែរថាបានចោទរបបលោកហ៊ុនសែនជាអ្នកបង្កើតប្រព័ន្ធសម្លាប់មនុស្សតែរកឃាតករមិនឃើញបាទលោកនៅនាងជាទីមេត្រីតកតងទៅនឹងការព្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងចាប់ខ្លួនលោកកឹមសុខឡើងវិញនេះហើយនឹងព្រមានចាប់អ្នកដឹកនាំពលរដ្ឋទៅកាន់ពន្ធនាគារត្រពាំង plong ដើម្បីទទួលស្វាគមន៍លោកកឹមសុខាត្រូវបានគេមើលឃើញកាន់តែច្បាស់ថាលោកហ៊ុនសែនកំពុងប្រើប្រាស់តុលាការជាឈ្នាន់នយោបាយរបស់ខ្លួនអ្នកវិភាគថាការប្រើឥទ្ធិពលរបស់លោកហ៊ុនសែននេះគឺជាការរំលោភរដ្ឋធម្មនុញ្ញដែលចែងពីស្ថាប័ននីតិនីតិប្រតិបត្តិនីតិបញ្ញត្តិនិងតុលាការឲ្យនៅដាច់ពីគ្នាបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងសម្ភាសផ្ទាល់ជាមួយនឹងលោកអែមសវណ្ណារាដែលជាអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយបាទសូមជម្រាបសួរលោកអែមសវណ្ណារាបាទបាទជម្រាបសួរបាទលោកអែមសវណ្ណារាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបនឹងប្រទំលែងតាមពិតនឹងទំនឹងលែងក៏ប៉ុន្តែលែងលោកកឹមសុខនេះមិនមែនដោយសារតែប្រជាមានការប្រជាទីនទុះពីប្រកូនណាព្រះមហាក្សត្រទេគឺមកពីលោកនឹងសាលក្រមរបស់លោកនឹងគឺថាផុតរលត់មានន័យថាគាត់អនុវត្តទុះទាំងប្រមាណនឹងដែលនៅក្នុងពន្ធនាគារនឹងក៏ប៉ុន្តែលែងមកវិញមែនក៏ប៉ុន្តែលោកកឹមសុខនឹងហាក់ដូចជាមិនមានសេរីភាពអីសោះលោកចាប់ផ្ដើមរិះគន់អីនោះស្រាប់តែមានការគម្រាមកំហែងចាប់ដាក់គុកវិញដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហៅថាអាប្រហឿនអីជាដើមតើចំពោះលោកវិញលោកមានទស្សនៈបែបណាដែរជុំវិញរឿងរ៉ាវទាំងអស់នេះបាទទស្សនៈខ្ញុំផ្ទាល់ខ្ញុំមិនឃើញចេះឃើញនៅក្នុងទស្សនវិជ្ជានៃអ៊ីមុននយោបាយមានប្រសាសន៍ថាគេថាអាចបริការកាត់ទោសជាអំណាចរបស់តុលាការមិនស្ថិតនៅក្រោមគោលនៃអំណាចនីតិប្រតិបត្តិក៏ប៉ុន្តែនៅពេលដែលអ្នកនយោបាយលើកឡើងការចាប់ចងឬការចាប់ជួនអ្នកទោសឡើងវិញហ្នឹងអាហ្នឹងយើងអាចឆ្លុះបញ្ចាំងថាអំណាចតុលាការមិនឯករាជ្យទេនៅក្រោមការឥទ្ធិពលនៃនីតិប្រតិបត្តិចំណុចមួយទៀតរឿងចាប់ពីណាអ្នកទោសណាមួយដាក់គុកម្នាក់គុកអាហ្នឹងខ្ញុំមើលឃើញថាអ្នកយុបអាយគួរតែបើកឱកាសបើកសេរីភាពដល់សិទ្ធិសេរីភាពតាមរដ្ឋធម្មនុញ្ញអាចទៅយន្តការតុលាការគាត់អាចបដិងទៅតាមយន្តការតុលាការក៏ប៉ុន្តែនៅពេលដែលលោកប្រមុខរដ្ឋាភិបាលឲ្យលោកប្រកាសចេញធ្វើឲ្យស្មារតីរហ័សសេរីភាពនៃការបញ្ចេញមតិហ្នឹងវាមានតែក្នុងកម្រិតមួយមិនទាន់ទូស្បោយឬថាមិនទាន់បើកចំហទេបាទបាទហើយបើយ៉ាងនឹងយ៉ាងនឹងដែលខ្ញុំបានតាមពិតនឹងនៅពេលដែលខ្ញុំផ្សាយវិទ្យុមុននេះមិនតែពីបដិជគុណបុត្របន្ទិញដែរខ្ញុំសួរស្ថានភាពនឹង
តើលោកកឹមសុខនឹងគួរធ្វើបែបណាលោកកឹមសុខនឹងខ្លួនឯងនឹងគឺថាត្រូវតែចង់និយាយលោកបានលើកឡើងហើយថាលោកអ្វីដែលលោកធ្វើនេះមិនមែនដើម្បីសុំក្តីមេត្តាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេបើមិនសុំក្តីមេត្តាទេលោកនឹងនិយាយហើយបើមិននិយាយទេនឹងប្រេះទ្រូងស្លាប់ហើយតាមរបៀបដែលឃើញគាត់រាល់ថ្ងៃនេះហើយបើសិនជាលោកហ៊ានតែនិយាយការគម្រាមបែបនេះអាចនឹងលោកត្រូវជាប់ពន្ធនាគារវិញតើជាអនុសាសន៍របស់លោកទៅវិញតើលោកកឹមសុខគួរដើរនយោបាយបែបណាដែរដើម្បីអាចកុំឲ្យវាតឹងទ្រូងស្លាប់នឹងផងហើយដើម្បីកុំឲ្យគេចាប់ដាក់ពន្ធនាគារវិញផងលោកអែមសវណ្ណរាខ្ញុំប្រណិមអាចជួយសម្រាប់ខ្លះអាចជួយជាមតិឲ្យលោកកឹមសុខចារណាទេគេមិនហ៊ានថាឲ្យអនុសាសន៍ទេគាត់តែគាត់ថាជាថាជាមតិសម្រាប់គាត់ពិចារណាបាទជាជាមួយលោកទីពាក់ព័ន្ធបាទគិតពីបញ្ហាដែលគេចាប់គាត់ដាក់គុកមួយឆ្នាំ8ខែ18ខែហ្នឹងមួយឆ្នាំកន្លះហ្នឹងឲ្យពិចារណាមើលថាទោសហ្នឹងគាត់បោកបញ្ចូលជាមួយនឹងអត្រាសំណងដែលអត់ទេទី1ទី2បើគាត់បោកបញ្ចូលរួចរាល់ហើយវាលែងជាបញ្ហាចោតមួយហើយប៉ុន្តែទោះមួយទៀតដែលគាត់និយាយគាត់ចេញទៅវិញគាត់បានថាគាត់មិនបានចោតរដ្ឋាភិបាលហ្នឹងសូមឲ្យគាត់ធ្វើការប្រកាសបកស្រាយឲ្យច្បាស់ហើយជាសាធារណៈទៅវាលែងជាបញ្ហាចោតប្រដឹងឲ្យបានធំដុំឬក៏មានគេហៅថាបន្ទុកធំហើយព្រោះនៅក្នុងផ្លូវច្បាប់ពលរដ្ឋមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិហើយបើថាខ្លួនឯងដាក់ខុសឬក៏អ្នកដែលរងអន្តពលឧត្តមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកថាលោកកឹមសុខណាស់អ្នកចោតអញ្ចឹងលោកបកស្រាយទៅលោកកឹមសុខគាត់បកស្រាយប្រាប់ជាសាធារណៈតាមបណ្ដាញវិទ្យុទៅថាគាត់និយាយក្នុងក្របខ័ណ្ឌណាមួយអត្តន័យណាមួយអញ្ចឹងគឺវាជាការដោះបន្ទុកវាមិនមែនជាបញ្ហាប្រឹងបាល់ធំដុំហើយបាទអាហ្នឹងខ្ញុំគិតថាវាសេរីភាពនឹងបានចំពោះទៅវិញទៅនឹងអាចហើយបើសិនតែគាត់អាចអត់ពុតបានខ្លះអាចធ្វើវិសពីសាស្ត្រានៅក្នុងផ្លូវពុទ្ធសាសនាអាចធ្វើនិយាយថា meditation វិបស្សនាខ្លះទៅឬក៏ហាត់តាំងសមាធិហើយនឹងអាចធ្វើសកម្មភាពសង្គមខ្លះទៅផ្អាកការនិយាយមួយចំនួនដែលយើងគិតថាវាប៉ះពាល់ទៅដល់អ្នកនយោបាយឬក៏វាអត់មាននិយាយថាអំណាចអំណាចគ្រប់គ្រាន់យើងនិយាយមានអំណាចអំណាចគ្រប់គ្រាន់យើងគិតថាវាមិនជាបញ្ហាចោទទេប្រសិនតែយើងខ្វះអំណាចអំណាចយើងគិតថាមានការលំបាកហើយវាយើងដឹងកន្លែងតែយើងមិនអាចថាបាននៅពេលដែលយើងអត់មានអ្វីជាសម្ហាងនៅជាហេតុផលមួយដែលធ្វើឲ្យអ្នកវិភាគអ្នកបញ្ចេញទស្សនៈដូចខ្ញុំមានការបារម្ភមានការគិតដែរដឹងទស្សនៈពលរដ្ឋទូទៅអាចនៅឃើញយ៉ាងម៉េចក៏ប៉ុន្តែយើងអត់អាចរកសំណាងណាងផ្ោះតាំងបានគ្រប់គ្រាន់យកមកសម្ហាងអញ្ចឹងវាជាបញ្ហាប្រឈមមួយដែរបាទបាទសំណួរនេះខ្ញុំក៏បានសួរបដិជ្ជជនបុត្របន្ទិញបាញ់មិញនេះដែរដែលថាបើធ្វើវិភាគអីក៏ដោយចុះឲ្យមានអំណះអំណាងនឹងគ្រប់គ្រាន់អ្វីដែលការវិភាគមួយក៏សម្ដីមួយរបស់លោកកឹមសុខដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខឹងដាច់ក្បាលដាច់កន្ទុយនេះគឺអ្វីដែលលោកកឹមសុខថានីតិមាត់អ្វីក៏ដោយច្បាប់នឹងវិចេញតែពីមាត់ចាប់បាច់មានអំណះអំណាងអីទេយើងទាំងអស់គ្នាគួរឃើញអីទេអានឹងជាការដែលវិភាគពិតប្រាកដផ្អែកទៅលើរឿងរ៉ាវដែលកំពុងតែកើតឡើងនៅប្រទេសកម្ពុជាទេខ្ញុំគិតថាដោយសារតែអ្នកនយោបាយមានបុហាសັບច្រើនហើយចឹងហើយធ្វើលោកកឹមសុខគាត់លើកឡើងតែគាត់និយាយចំហើយធ្វើឲ្យមានការជួយចិត្តទាំងសងខាងដោយអាចរៀបចំទៅការប្រជុំគ្នានៅក្នុងបណ្ដឹងតាមផ្លូវតុលាការក៏ប៉ុន្តែយន្តការនេះខ្ញុំគិតថាមិនទុកឲ្យផ្លូវតុលាការមានអរោះស្រាយល្អជាងការវិជ្ជាហាសាប់បាទនឹងគឺអ្នកយើងមើលរូបភាពនឹងថាយើងនៅក្នុងរូបមួយថាយើងប្រើច្បាប់ក៏ប៉ុន្តែនៅពេលដែលយើងប្រើច្បាប់ទៅយើងវាមិនបានស្របតាមគោលការណ៍ច្បាប់ទាំងស្រុងទាំងអ្នកយុហាសាប់ទាំងអ្នកនយោបាយធ្វើឲ្យប្រជាប្រដ្ឋមិនឃើញនៅក្នុងភាពមួយថាដែរប្រជុំដាក់គ្នាធ្វើឲ្យជាអង្គការជាតិសាសន៍យើងមិនអាចតែនិយាយជាកើតអានឹងតែប្រព័ន្ធច្បាប់មិនប្រើការកើតហ្នឹងក៏ជាបញ្ហាមួយចូលសម្រាប់សង្គមមួយដែរបាទបាទឥឡូវតកតងនៅលោកហ៊ុនសែនវិញម្ដងប្រមាណថ្ងៃនេះប្រមាណខែនេះប្រមាណឆ្នាំនេះយើងឃើញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាចគ្រប់មុខទាំងអស់ខ្លាចទីងមងខ្លាចគណៈបកប្រឆាំងខ្លាចអ្នកកសែតខ្លាចការរិះគន់
ថ្ងៃមិញនេះទៀតព្រឹកមិញនេះទៀតខ្លាចក្រៃលោមានចលនាពលរដ្ឋនឹងប្រមូលផ្ដុំគ្នានៅមុខពន្ធនាគារត្បែង ផ្លុងហើយរហូតដល់គម្រាមចាប់លោកណុកប៊ុនហោដែលថាគៀកងមនុស្សឲ្យទៅទទួលលោកកឹមសុខាអីជាដើមហេតុអីបានជាប្រធានគណៈបកមួយប្រមុខដឹកនាំប្រទេសមួយកាន់អំណាចជាង30ឆ្នាំហើយខ្លាចគ្រប់យ៉ាងនេះលោកអែមសវណ្ណរាខ្ញុំមិនហ៊ានថាគាត់ខ្លាចខ្ញុំគិតថាគាត់ខ្លាហានវិញគាត់អាចធ្វើឲ្យអ្នកបាត់ហ៊ានប្រឆាំងគាត់ហ្នឹងបាត់គេហៅបាត់សកម្មភាពហើយហ៊ានបញ្ចេញសកម្មភាពព្រោះនិយាយទៅគាត់ថាទៅអ្នកផ្សេងៗហ្នឹងខ្លាចគាត់ទៅវិញទេហើយបើសិនមកក្នុងករណីដែលកាលណាសកម្មភាពបែបនេះគេបញ្ជាក់រូបភាពមួយនៅក្នុងវិហារសេរីជាតិនៃការបញ្ចេញនៅក្នុងសង្គមជាតិតៃហ្នឹងវាហើយនៅក្នុងកម្រិតមួយទៀតបានលំហសេរីភាពចុះក្នុងពេលឆាប់ៗនេះខ្ញុំគិតថានឹងដោះលែងអាចរក្សាទុកឬក៏ទុករហូតនឹងដោះលែងគ្រាន់តែយូរហើយនឹងឆាប់បាទបាទអរគុណលោកអែមសវណ្ណរាដែលបានចូលរួមក្នុងការផ្សាយទូរទស្សន៍របស់អាស៊ីសេរីនេះឱកាសនេះបាទសូមអរគុណហើយសូមជម្រាបលាបាទសូមជម្រាបលាបាទលោកនៅនឹងជាទីមេត្រីនៅខេត្តកោះកុងឯនោះវិញប្រជាពលរដ្ឋ14គ្រួសារនៅស្រុកគិរីសាគរដែលមានទំនាស់ដីធ្លីជាមួយ Union Development Group ស្នើសុំឲ្យអាជ្ញាធរជួយអន្តរាគមន៍ដោះស្រាយតាមការសន្យាមុនការបោះឆ្នោតពលរដ្ឋរងគ្រោះដីធ្លីលោកស្រីញាញសារឿនរៀបរាប់ថាមុនបោះឆ្នោតអាជ្ញាធរបានឲ្យពួកគាត់ស្ងប់ស្ងាត់ហើយប្រាប់ថាអាជ្ញាធរនឹងដោះស្រាយបញ្ចប់ចំនួនដីធ្លីក្រោយការបោះឆ្នោតរួចក៏ប៉ុន្តែរហូតមកទល់ពេលនេះអាជ្ញាធរខេត្តនិងអាជ្ញាធរជាតិបានប្រងើយកន្តើយក្នុងករណីចំនួនដីធ្លីពួកគាត់ពលរដ្ឋរូបនេះបន្តថាមិនត្រឹមតែជួយដោះស្រាយនោះទេអាជ្ញាធរថែមទាំងប្រើភាសាប្រមាថនិងគំរាមកំហែងចាប់ពួកគាត់ដាក់គុករហូតទៀតផងបាទកាលពីថ្ងៃទី11ខែមករាឆ្នាំ2018ក្រុមហ៊ុនចិន Union បានដឹកនាំកម្លាំងកងអាវុធហត្ថខេត្តនិងកម្លាំងសន្តិសុខរបស់ក្រុមហ៊ុនប្រមាណ60នាក់ចូលរុះរើនឹងដុតផ្ទះរបស់ពលរដ្ឋចំនួន9គ្រួសារនៅចំណុចថ្មពៀនស្ថិតក្នុងឃុំព្រែកខ្សាច់ស្រុកគិរីសាគរប្រជាពលរដ្ឋទាំង14គ្រួសារកាលពីខែកុម្ភៈបានដាក់ពាក្យបណ្ដឹងទៅតុលាការរឿងក្រុមហ៊ុនចិននេះដុតផ្ទះនិងកាប់បំផ្លាញផលដំណាំដោយសារតែអាជ្ញាធរស្រុកនិងខេត្តមិនបានជួយដោះស្រាយអ្វីទាំងអស់អាស៊ីសេរីនៅមិនទាន់សុំការឆ្លើយតបពីអភិបាលរងខេត្តកោះកុងលោកអនភិរៈបាននៅឡើយទេនៅថ្ងៃនេះដោយបង្វែរបើលោកបង្វែរឲ្យទៅសួរអ្នកនាំពាក្យសាលាខេត្តកោះកុងក៏ប៉ុន្តែយើងតាក់ទងទៅខាងនោះក៏នៅតែមិនទាន់បានតាក់ទងបាននៅឡើយចំណែកអ្នកនាំពាក្យក្រសួងបរិស្ថានលោកស្រុនដារិទ្ធថ្លែងថាលោកសុំមិននិយាយជាមួយអាស៊ីសេរីនោះទេក្រោមហេតុផលថាអាស៊ីសេរីលែងមានភាពស្របច្បាប់នៅកម្ពុជាទៀតហើយបាទលោកនឹងជាទីមេត្រីចំណែកនៅខេត្តស្ទឹងត្រែងឯនោះវិញប្រជាពលរដ្ឋរស់នៅឃុំក្បាលរមាសនិងឃុំស្រែកោចាស់ដែលក្រាញនៅនីលមិនទទួលសំណងពីក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2ទទូចឲ្យក្រុមហ៊ុននិងអាជ្ញាធរខេត្តពន្យារការដោះស្រាយបញ្ហាប្រឈមរបស់ពួកគាត់ពលរដ្ឋរស់នៅឃុំស្រែកោចាស់លោកហ្វុតខឿនប្រាប់អាស៊ីសេរីកាលពីថ្ងៃទី28សីហាថាអាញើធូខេតនិងតំណាងក្រុមហ៊ុនថ្មីៗនេះបានដាក់លក្ខខណ្ឌ5ចំណុចជាថ្នូរឲ្យពួកគាត់បញ្ចប់ការតវ៉ានិងទាមទារសំណងដោយជំរុញឲ្យអ្នកភូមិផ្តិតមេដៃតែពួកគាត់បដិសេធលក្ខខណ្ឌទាំងនោះរួមមានស្ថាបនាផ្លូវសាងសង់សាលារៀនបណ្ដុះបណ្ដាលគ្រូបង្រៀនសហគមន៍សាងសង់មណ្ឌលសុខភាពនិងជីកស្រះទឹកលោកថាអាញាធរបានដាក់លក្ខខណ្ឌទាំងនោះជាដំណោះស្រាយបញ្ចប់ការស្វែងរកយុត្តិធម៌តាមផ្លូវច្បាប់សំណងទាំងអស់ក៏មិនទាន់បានឃើញរូបភាពនៅឡើយគ្រាន់តែយកឯកសារហ្នឹងមកឲ្យពជាពរដ្ឋទាំងអស់ហ្នឹងដឹកមេដៃមុនតែពេលអញ្ចឹងគាត់យកលក្ខខណ្ឌមកសងពេលអញ្ចឹងទៅគឺពជាពរដ្ឋមិនព្រមយកហើយអ្វីៗគ្រប់យ៉ាងឲ្យឃើញតលនឹងខែសិនពជាពរដ្ឋមិនព្រមទទួលផ្ដិតមេដៃព្រមដោយសារយើងអត់មានផ្លូវថ្នល់អត់មានសាលារៀនអត់មានមន្ទីរពេទ្យអត់មានការដំណោះស្រាយអញ្ចឹងបានមេឃុំស្រែកោជាប់ឆ្នោតពីខាងគណៈបកសង្គ្រោះជាតិលោកសៀកមេគង្គឲ្យដឹងថាក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2គឺជាអ្នកទទួលខុសត្រូវដែលបានពន្លិចលំនៅឋាននិងភូមិកររបស់ពលរដ្ឋហេតុនេះត្រូវតែផ្ដល់សំណងសមរម្យដោយមានការឯកភាពពីពលរដ្ឋ
មានអីប្រមាទេយើងរៀបចំមណ្ឌលសុខភាពទីស្នាក់ការមណ្ឌលសុខភាពទៅទី1ទី2យើងរៀបចំធ្វើម៉េចឲ្យមានសាលារៀនខ្ញុំគិតថាខ្ញុំសោកស្ដាយណាស់ស្ដាយថាគាត់ពីព្រោះក្នុងវ័យជំទង់ក្នុងវ័យ3ឆ្នាំទៅ4ឆ្នាំធ្វើឲ្យក្មេងវាមានការចងចាំហើយយើងមិនគួរឲ្យបាត់បាត់បោះបង់ការរៀនសូត្រទេហើយទី1ទី2យើងភូមិដាច់ស្រយាលបំផុតហើយសួរតាឈឺនឹងរបៀបម៉េចដាំដង្កូវហើយយើងក្នុងនាមអាជ្ញាធររដ្ឋយើងថាគិតបញ្ហានឹងទាំងក្បាលលំនេះទាំងអីមិនតិច100មិនតិច100ជាងកុសាទេស្ទះតែគេលិចប្លង់ទាំងប្រមាណខាត់តបច្បាប់ទាំងប្រមាណតាមដំដោចន្ទីគេប្រមាណត្រូវផងគេក្នុងច្បាប់មិនរួចខ្លួនទេបាទការសង់សង់ទំនប់វារីអគ្គិសនីសេសានក្រោមពីនេះបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋជាង1000គ្រួសារនៅភូមិចំនួន7ក្នុងឃុំចំនួន4បច្ចុប្បន្នប្រជាពលរដ្ឋជិត 90% ទទួលយកគោលនយោបាយសំណងនិងព្រមចាក់ចេញទៅរស់នៅតាំងលំនៅនៅតំបន់ថ្មីទៀតបាទលោកនាងកញ្ញាជាទីមេត្រីកសិករជាច្រើនរស់នៅដោយសារទឹករងគ្រោះដោយសារទឹកជំនន់នៅខេត្តរតនគិរីខេត្តស្ទឹងត្រែងស្នើសុំឲ្យក្រសួងកសិកម្មទម្លាក់កញ្ចប់ថវិកាជាតិនិងពូជនិងស្រូវពូជដើម្បីកសិករធ្វើជាទុនធ្វើស្រែឡើងវិញក្រោយពីស្រែស្រូវរបស់ពួកគេបានខូចអស់ដោយសារទឹកជំនន់កសិករជនជាតិភាគតិចព្រើម្នាក់រស់នៅភូមិជាយឆាយខេត្តរតនគិរីលោកហ៊ួនកាលីបឲ្យដឹងថាដីស្រែចំការរបស់ក្រុមគ្រួសារគាត់បានរងការលិចលង់ខូចខាតអស់លោកថារយៈពេលជាង1ខែទឹកជំនន់បានឡើងលិចផលដំណាំអ្នកភូមិ3ដងបង្ដាលឲ្យដីស្រែនិងដីដំណាំរបស់អ្នកភូមិជាឆាយជាង300ហិកតាត្រូវរងខូចខាតទាំងស្រុងហើយអ្នកភូមិជាច្រើនអ្នកបានធ្លាក់ខ្លួនឈឺជាបន្តបន្ទាប់ទឹកជំនន់បានធ្វើឲ្យខេត្តជាច្រើននៅជាប់ដងទន្លេមេគង្គផ្នែកខាងលើរងការលិចលង់ចាប់តាំងពីដើមខែកក្កដាមកអ្នកនាំពាក្យគណៈកម្មការជាតិរងគ្រប់គ្រងគ្រោះមហន្តរាយលោកកៅវីបានប្រាប់សារព័ត៌មានក្នុងស្រុកថាជំនន់ទន្លេមេគង្គបានបណ្ដាលឲ្យខេត្តចំនួន6គឺខេត្តស្ទឹងត្រែងក្រចេះត្បូងឃ្មុំកំពង់ចាមកណ្ដាលនិងខេត្តព្រៃវែងរងការលិចលង់និងខូចខាតផលដំណាំយ៉ាងច្រើនក្រៅពីទំជំនន់ទឹកទន្លេមេគង្គលោកកៅវីថាជំនន់ទឹកភ្លៀងក៏បានបង្កផលប៉ះពាល់ដល់ខេត្តចំនួន7ផ្សេងទៀតដែរនោះគឺខេត្តបាត់ដំបងបន្ទាយមានជ័យពោធិ៍សាត់កំពតរតនគិរីកំពង់ស្ពឺនិងខេត្តកំពង់ធំហើយចំនួនទឹកភ្លៀងនេះបានបង្កផលប៉ះពាល់ប្រជាពលរដ្ឋជិត 10,000 គ្រួសារហើយស្រែស្រូវរាប់ម៉ឺនហិកតាត្រូវរងការជន់លិចនិងខូចខាតបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី